ប្រជារាស្ត្រខ្មែរដែលខ្ញុំជឿថាលោកនឹងងើបឈរព្រមគ្នានេះពីព្រោះលោកក៏អស់ជំនឿអស់ជំនឿចំពោះព្រះមហាក្សត្រសព្វថ្ងៃព្រះមហាក្សត្រសព្វថ្ងៃឃើញប្រជារាស្ត្រវេទនាឃើញហ៊ុនសែនធ្វើបាបប្រជារាស្ត្រយកដីធ្លីចាប់ចងដាក់គុកសម្លាប់ព្រះមហាក្សត្រមិនដែលបើកភ្នែកឃើញទុក្ខវេទនារបស់ប្រជារាស្ត្រខ្មែរព្រះមហាក្សត្រសព្វថ្ងៃដូចខ្ញុំនិយាយម្ដងទៀតចង់កាត់ទោសខ្ញុំ10000ដងទៀតក៏ខ្ញុំអត់ខ្វល់ដែរព្រះមហាក្សត្រសព្វថ្ងៃជាចំណាប់ខ្មាំងរបស់ហ៊ុនសែនព្រះមហាក្សត្រសព្វថ្ងៃនឹងជាអាយ៉ងរបស់ហ៊ុនសែនព្រះមហាក្សត្រសព្វថ្ងៃនឹងគឺធ្វើអ្វីតាមដែលហ៊ុនសែនបញ្ជាឲ្យព្រះអង្គធ្វើទាំងអស់ដូច្នេះព្រះមហាក្សត្រសព្វថ្ងៃគឺជាព្រះមហាក្សត្រអត់បានការអត់ប្រយោជន៍ខ្ញុំអត់មានចាប់អារម្មណ៍អត់គោរពព្រះមហាក្សត្រសព្វថ្ងៃទេខ្ញុំជឿថាមតិភាគច្រើនលើសលប់នៅក្នុងបេះដូងប្រជាប្រដ្ឋខ្មែរក៏មាននយោបាយដូចខ្ញុំអញ្ចឹងដែរកាពិតព្រះអង្គព្រះមហាក្សត្រត្រូវបានការពារដោយរដ្ឋធម្មនុញ្ញហើយដែលលោកក៏បានដឹងពីច្បាប់នឹងដែរហើយលោកបានលើកឡើងពីបញ្ហាហ្នឹងដំណើររឿងក្តីខ្ញុំមិនបាច់ចូលលម្អិតលឿនហ្នឹងប៉ុន្តែខ្ញុំសូមដកស្រង់នៅបន្ទូលរបស់ព្រះអង្គម្ចាស់ធម្មកោមួយឃ្លាដែលព្រះអង្គបានលើកឡើងថាបើសិនខ្ញុំមិននិយាយឲ្យចំទាំងអស់ក្នុងន័យថាសង្ខេបន័យគឺថាបើដឹងថាព្រះអង្គជាជនរងគ្រោះទៅហើយហើយការដែលលើកឡើងបន្ថែមនឹងទៀតធ្វើឲ្យព្រះអង្គនឹងខ្លាចជាជនរងគ្រោះទី2បន្ថែមទៅលើអ្វីដែលលោកបាននិយាយនឹងទៅហើយនេះអញ្ចឹងខ្ញុំស្នើឲ្យព្រះមហាក្សត្រដាក់រាជទៅកុំនៅស្ងៀមកុំសោយរាជធ្វើស្ដាច់លខោនឲ្យហ៊ុនសែនប្រើដើម្បីក្រន់តែហ៊ុនសែនយកទៅលំអរបបប្រៃផ្សៃរបស់ហ៊ុនសែនបើព្រះមហាក្សត្រសព្វថ្ងៃជាបុគ្គលជាមនុស្សដែលមានភាពថ្លៃថ្នូរមិនត្រូវនៅស្ងៀមធ្វើអាយ៉ងគេដាក់រាជចុះទៅហើយគង់តែថ្ងៃណាមួយរាជនឹងដឹងគុណរាជដឹងគុណព្រះមហាក្សត្រនឹងរៀបចំឲ្យព្រះមហាក្សត្រឡើងក្រុងរាជឡើងវិញប៉ុន្តែជាព្រះមហាក្សត្រស្នេហាជាតិព្រះមហាក្សត្រស្រឡាញ់រាជអាណិតរាជព្រះមហាក្សត្រថ្លៃថ្នូរតែព្រះមហាក្សត្រដោយសព្វថ្ងៃយើងអត់ចង់បាននេះបាទនេះជាការប្រមាថនៅលើស្ថាប័នរាជបល្ល័ង្កធំណាស់គ្មានប្រមាថគ្មានអីទេអាច្បាប់នឹងជាច្បាប់ដែលមិនត្រឹមត្រូវច្បាប់មនុស្សអ្នកធ្វើមនុស្សក៏កែប្រែបានដែរមិនមែនកំពីព្រះឯងកំពីព្រះអានឹងយើងកែប្រែអត់កើតទេប៉ុន្តែច្បាប់ដែលមនុស្សធ្វើមនុស្សអាចកែប្រែបានបាទ